បានលោករដ្ឋមន្ត្រីជាទីមេត្រីញាក់ទៅមើលការប្រឡងសញ្ញាបត្របាក់ដុបនៅថ្ងៃចុងក្រោយនេះវិញទ <todd ៅកជនដែលបានបោះបង់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬហៅថាបាក់ដុបបណ្ដាលមកពីគុណភាពអបรมនៅសាលារដ្ឋបានរដ្ឋមន្ត្រីសង្គមសីវរនឹងតាមដានបញ្ហាសង្គមយល់ឃើញថាកំសោយនៃការពង្រឹងប្រព័ន្ធអបรมនិងបញ្ហាជីវភាពគ្រូមង្រៀនគឺជាកត្តារារាំងដល់ការសិក្សារបស់សិស្សបានលោកមានរិទ្ធរីកាព័ត៌មាននេះ had phol chomor 1 knong chumnam hat phol neanea dae ban dal oy paikachon bos bong chao ka prolong snyam ban machom seksa tutthiyaphum keu dae sa tae pu ke khvas latthapheap knong ka chumnai <laughs> leut trai seksa rue rien kou ban thai maung ba tuubai chea ka oprom chap pi kamret patthama seksa rohot daom machom seksa tutthiyaphum no tam sala rin rot mon damreu oy bong prak yang na ko dai paikachon prolong ba dop chnam 2022 mneak រៀននៅវិទ្យាល័យសម្ដេចអៅខេត្តបាត់ដំបងមានឈ្មោះហៅក្រៅថាតារាប្រវិជ្ជាអស៊ីស្រ័យនៅថ្ងៃទី7ខែធ្នូថាលោកបានបបង់ចោលការប្រឡងដោយសារតែគ្មានជំនឿចិត្តថាអាចនឹងប្រឡងជាប់ទបិតលោកបានរៀនគូបំពន់ក្រៅម៉ោងតែមួយសប្តាហ៍នៅមុនការប្រឡងតែប៉ុណ្ណោះលោកបានតតថាភិកចរានមានរៀនដែរគ្រូបង្រៀននៅក្នុងម៉ោងរដ្ឋមិនសូវលំអិតនិងគ្មានវិញ្ញាសាត្រៀមសម្បូរបែបដូចនៅក្នុងម៉ោងរៀនគូនោះទេ ลูกថាลูกធ្លាប់សុំគ្រូបង្រៀនតាមមុខវិជ្ជានីមួយៗរៀនគួរដោយឥតកាត់ថ្លៃដែរតែลูกបែរជាទៅទទួលការរឹសអើងនឹងមិនពេញចិត្តទៅវិញបបងការប្រឡងឆ្នាំនេះហ្នឹងគឺអត់មានទំនុកចិត្តទៅលើការប្រឡងវិទ្យាសាស្ត្រដោយសាររៀនក្នុងសាលាម៉ោងក្រៅហ្នឹងការអវិទ្យាសាស្ត្រដែលប្រឡងហ្នឹងគឺមានន័យថាអត់មានចិត្តក្នុងក្នុងម៉ោងក្រៅផងរៀនសូដែរវិទ្យាសាស្ត្រនោះ និងស្វែងទៅសម្ដីថាបោះបង់ការប្រឡងការប្រឡងសញ្ញាបត្រមัธยมសិក្សាទុតិយភូមិឆ្នាំ2022ប្រព្រឹត្តទៅនៅថ្ងៃទី5និងថ្ងៃទី6ខែធ្នូដែលមានបេក្ខជនសរុបជាង12000នាក់ការប្រឡងរយៈពេល2ថ្ងៃកន្លងមកនេះមានបេក្ខជនវត្តមានសរុបជាង2000នាក់ក្នុងនោះមានស្រីជាង1000នាក់ដែលឡែកបេក្ខជន700នាក់មានបញ្ហាសុខភាពក្នុង4នាក់សង្ស័យថាឆ្លងជំងឺកូវីដ -19 ជាទូទៅនៅមុនការប្រឡងមកដល់បৈកជនបានត្រៀមខ្លួនទាំងផ្នែកស្មារតីចំណេះដឹងនិងសុខភាពក្នុងនោះបৈកជនភិជាច្រើនបានស្វាស្វែងរៀនបំពួនវិជ្ជាផ្សេងៗនៅក្រៅមោងសិក្សានៅសាលារដ្ឋមុខវិជ្ជាដែលបৈកជនប្រឡងចាំបាច់ត្រូវរៀនគូបន្ទាំមានដូចជាមុខវិជាសរសាស្ដខ្មែរគណិតវិទ្យាគីមីវិទ្យារូបវិទ្យានិងជីវវិទ្យាជាដើម តម្លៃរៀនបំពន់បន្ទាមនៅក្នុងមុខវិជ្ជានីមួយៗសេះត្រូវចំណាយពី1000រៀលទៅ2000រៀលនៅក្នុងមួយម៉ោងឬចន្លោះពី10ដុល្លារទៅ30ដុល្លារនៅក្នុងមួយខែអាស្រ័យទៅលើការកំណត់របស់គ្រូនីមួយៗតាមសាឡារៀនណែនាំពីក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រវិជ្ជាអសីស្រ័យយ៉ាងឃ្លីថាអ្វីតម្រាមរបស់បាយកជនប្រឡងសញ្ញាប័ត្រមัธยมសិក្សាទុតិយភូមិក្នុងឆ្នាំនេះគឺបដាលមកពីបញ្ហាផ្ទាល់ខ្លួនរបស់ពួកគេ បាក់ជនវត្តមានចំនួន2400គឺដោយសារមូលហេតុបុគ្គលការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិតែងតែមានបេក្ខជនវត្តមានជារៀងរាល់ឆ្នាំក្នុងនោះកាលពីឆ្នាំ2021កន្លងទៅមានបេក្ខជនវត្តមានចំនួនជាង4000នាក់និងមានបញ្ហាសុខភាពចំនួន29ករណី កសួងអប់រំយុវជននិងកីឡាបានបានចែងថ្នាក់នៃការប្រឡងជាពីរផ្នែកគឺថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមកាលពីឆ្នាំ2011និងបានចាប់ផ្ដើមរៀបបន្ទាំងការប្រឡងបាក់ឌុបកាលពីឆ្នាំ2014ដោយមិនឲ្យមានសកម្មភាពលួចមើលលួចចម្លងគ្នាយកទូរស័ព្ទចូលក្នុងបន្ទប់ប្រឡងឬបៃត្រីវិញ្ញាសានៅមុនការប្រឡងឡើយក្រោមពីស្លោកថាអ្នកចេះគឺជាប់ ការបែងចែកនៃការរដ្ឋបន្តងបែបនេះបានធ្វើឲ្យសាសានុសិស្សខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់មានការរៀនគូបំពន់ក្រៅម៉ោងបន្តែមជាពិសេសសម្រាប់ថ្នាក់វិទ្យាសាស្ត្រដែលប្រឡងលើមុខវិជ្ជាគីមីវិទ្យារੂវិជាជីវវិទ្យានិងគណិតវិទ្យាការរៀនគូក្រៅម៉ោងបន្តែមគឺជាការចំណាយកាន់តែច្រើនបន្តែមទៀតទៅលើការសិក្សាបែបជំនាន់ថ្មីដែលអនាគតជាបាលខ្លះ គមានលទ្ធភពគុតគុំកូនឲរៀនសូត្របានគ្រប់ម៉ោងឬក្រមមុខវិជ្ជានោះឡើយកតាជីវភាពគ្រូសាសាសនិងភៀបទុនខ្សែនៃគណៈតํម្រងប្រព័ន្ធអប់រំបានធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនព្រួយបារម្ភថាសិស្សទទួលបានការអប់រំមិនស្មើគ្នាដែលបណ្ដាលឲ្យវិស័យអប់រំនៅកម្ពុជាដើរថយក្រោយ បេធិនសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអ៊ូឆាយាវីយល់ឃើញថាការបោះបង់ចោលការប្រឡងនិងការរៀនសូត្ររបស់យុវជនកម្ពុជាកំពុងបង្រាញ់ពីការដើថយក្រោយនៃវិស័យអប់រំនៅកម្ពុជាអ្នកស្រីបញ្ថាំថាសិស្សានុសិស្សខ្លះមានជីវភាពក្រីក្រឬត្រូវឆ្លៀតធ្វើការជាមួយឪពុកម្តាយដែលជាហេតុធ្វើឲ្យពួកគេគ្មានលទ្ធភាពនៅក្នុងការរៀនគូក្រៅម៉ោងបង្រៀនដោយសិស្សដែលមានជីវភាពល្អនោះឡើយ អ្នកស្រីជំរុញឲ្យក្រសួងអប់រំដាក់ចេញនូវផែនការសំស្របដើម្បីឲ្យសិស្សមានលទ្ធភាពទទួលបានការអប់រំស្មើគ្នានិងស្នើឲ្យគ្រូបង្រៀនយកយល់បង្រៀនសិស្សឲ្យបានពេញលេញដែលមិនត្រូវប្រកាន់ថាជាមករៀនរត់ឬមករៀនគូបន្ថែមនោះឡើយក្រសួងក៏ដូចរដ្ឋាភិបាលគួរលើកកទឹកដល់លោកគ្រូអ្នកគ្រូដែលគាត់ ខ្ញុំព្រមព្រៀងបងរៀននឹងថាកតាជាពាថាគាត់នឹងអាចបកប្រែបងតាមបីទេឆាណេលនឹងឲ្យច្រើនលុយទេ បធោបាយជាក្រសួងអប់រំយុវជននិងកីឡាចាប់ផ្ដើមពង្រឹងប្រព័ន្ធអប់រំនៅតាមស្ថាប័នរដ្ឋនិងការទ្រទ្រង់ជីវបទបន្តបន្ទាប់ហើយក៏សាឡារដ្ឋនៅតែមានកម្រិតនិងទ្រៅឲ្យសិស្សត្រូវចំណាយប្រចាំថ្ងៃមិនខុសពីសាឡាឯកជននោះឡើយស្របពេលដែលប្រាក់ខែគ្រូបង្រៀននៅតាមស្ថាប័នរដ្ឋនៅមានកម្រិតនៅឡើយកត្តាទាំងនេះបានបានណល់ឲ្យមានគម្លាតកាន់តែឆ្ងាយរវាងសិស្សក្រីក្រនិងសិស្សដែលមានជីវភាពសម្ប្រង ជាបានមិរិទ្ធ which is israeli រីឯការពីរដ្ឋធានី Washington